ចំឡើងជាបងគួយបងឯងចឹងទៅកម្លាំងជើងជាប់ប្រមាណបងមួយគួយនឹងទៅចំណាយពេលនឹងការធ្វើនឹងច្រើនដំណាក់កាលត្រូវដាក់ទឹកវាសេរីវាត្រង់ហើយដាក់កបោប្រេងបីលើកជើងវាមកពីកពីលើជាប់កបោណាអ៊ំជាប់លោកចောင်းលើនេះព្រោះអត់លួចលបើទៅអស់ហ่ะបងអញ្ជើញត្រូលផាក់វា